នាងបឿនគឺជាមនុស្សស្រីម្នាក់ដែលស្អាតនាងស្អាតរហូតដល់ថ្នាក់គ្មានបរិសណាស្រឡាញ់នាងទាល់តែសោះទើបធ្វើឲ្យនាងស៊ីងហ្គលរហូតមកដល់សពថ្ងៃនេះទើបគេហៅនាងថាក្រមុំសពីសង្គមនាងបឿនអើយនាងបឿននាងបឿននាងបឿនអើយនាងបឿនចាលោកយាយអើយលោកយាយជ្រៅនេះខ្ញុំមកនៅទីនេះសោះលោកយាយហៅនោះហៅមើលតែខ្ញុំមកត្រចៀកថ្លង់អញ្ចឹងនេះលោកយាយឃើញខ្ញុំមកនៅទីនេះហើយហៅនោះហៅអើយើងនឹងចេះតែហៅទៅក្រែងលោឯងនឹងវាថ្លង់អើណែហើយថ្ងៃនឹងឯងបានមកហូបអីនោះមើលយើងសុំមកពេលផងមើលសុំមួយចានណាគ្មានបានមកហូបអីទេយាយអើយគឺស្លមកជូរក្តាមនឹងណាថ្ងៃនេះទៅរកក្តាមនៅឯស្រែបាន3-4យកមកស្លអូយលយមែនវៃអើឬចោះឯងស្លស្លុកហើយនៅនោះចាគឺខ្ញុំស្លរួចហើយគឺឆ្អិនហើយឈ្ងុយសាហាវតែម្ដងគឺឆ្ងាញ់ខ្លាំងណាស់តែខ្ញុំក៏មិនទាន់បានឆៃដែរតិចទៀតបានខ្ញុំទៅឆៃណាលោកយាយអូយត្រូវមាច់តែម្ដងហើយអញ្ចឹងណែអញ្ចឹងយើងសុំមួយចានផងណាវើយយកទៅឆៃយើងកំពុងតែឃ្លានអាសំឡមកជូរក្តាមនឹងផងបានមួយមិនដឹងថាជាតិល្មិចទេអើយនៅរោងបាយខាងក្រោយនោះលោកយាយចូលទៅដុសខ្លួនឯងទៅដុសមួយចានបានហើយណាខ្ញុំຕົកឆៃដែរយាយដឹងហើយយាយមិនទៅយកអីច្រើនទេយកច្រើននឹងខ្លាចក្រែងចិត្តឯងដែរតើអូយលយមែនវៃអរគុណអញ្ចឹងយើងទៅយកសិនហើយណាមនុស្សកំពុងតែខ្ជិលស្លផងមកជួបអញ្ចឹងអីសប្បាយងាប់ហើយមិនដឹងជាស្អីទេយាយជ្រៅនេះស្លឆ្អិនហើយស្រាប់តែមកដល់ភ្លាមនៅផ្ទះនឹងមិនចេះដាំបាយស្លស្លុកទេមែនទេហើយយ៉ាប់តែម្ដងនៅភ្នំពេញត្រូវហើយនេះអូនពិតជាមនុស្សអាត្មានិយមខ្លាំងបំផុតគ្រាន់តែរករឿងបងប៉ុណ្ណឹងបងគិតថាអូនមិនយល់ពីបងគឺអូនយល់តែពីខ្លួនឯងអញ្ចឹងមែនទេនេះតាបងដឹងទេរាល់ថ្ងៃនេះគឺអូនយល់ពីបងខ្លាំងប៉ុណ្ណាបើអូនយល់ពីបងមិនដេចក៏អូនចេះតែមករករឿងបងដូចនេះទៅវិញនេះមែនទេដែលគេហៅថាអូនយល់ពីបងនោះរករឿងអូនប្រច័ណ្ឌក៏ព្រោះតែអូននេះស្រឡាញ់បងអូនខ្លាចបងមានអ្នកថ្មីខ្លាចបងទៅចោលអូនម្ល៉េះហើយបានជាអូនរករឿងប្រច័ណ្ឌបងបែបនឹងនោះប៉ុន្តែអ្វីដែលអូនកំពុងតែប្រច័ណ្ឌនេះគឺវាខុសរឿងខុសស្រឡះតែម្ដងហើយណាអូនគឺបងមិនបានដូចធ្វើអ្វីដែលអូនបានគិតឡើយមនុស្សដែលធ្វើខុសហើយគឺមិនហ៊ានទទួលកំហុសនោះទេម្នាក់នោះគឺជាបងប៉ុន្តែបងនៅតែនិយាយហើយនិយាយទៀតគឺបងមិនបានធ្វើអ្វីដូចដែលអូនគិតនោះទេណាបងមិនបានមានថ្មីគឺអូនប្រច័ណ្ឌខុសរឿងនេះបងពិតជាស្មោះត្រង់ជាមួយនឹងអូនខ្លាំងណាស់ហត់នឿយនឹងពាក្យសម្ដីនឹងខ្លាំងណាស់មួយម៉ាត់ស្មោះពីរម៉ាត់ស្មោះតែនៅមុខអូនហ្នឹងប៉ុន្តែក្រោយខ្នងវិញគឺបងលួចក្បន់ណែតៃបានហើយណាពួកយើងគួរតែនៅឆ្ងាយពីគ្នាមួយរយៈសិនទៅក៏ព្រោះតែនៅក្បែរគ្នាមានតែការឆ្លុះគ្នាតែប៉ុណ្ណោះនៅឆ្ងាយគ្នាសិនណាក៏ល្អដែរតៃអូនតៃហើយយ៉ាងម៉េចចេះហ្នឹងមិនដេចក៏គេមិនយល់ពីខ្ញុំតតែសោះអញ្ចឹងហើយតើគេកើតអីអញ្ចេះយ៉ាប់ពិតមែននាងតៃនឹងអាកែវឆ្លុះគ្នាទៀតហើយមែនទេមកអត់ទៀតអីគ្មានស្អីក្រៅពីរឿងឆ្លុះរឿងប្រច័ណ្ឌនឹងទេណាវើយលើកណាក៏ឆ្លុះគ្នាលើកណាក៏ប្រច័ណ្ឌគ្នាអូយហត់នឿយនឹងជីវិតពួកវាមែនតើមានគូឆ្លុះតែគ្នាតប៉ែនឿយហត់ស្អីជីវិតវាតានឿយហត់តែវាតាឯងត្រឹមតែជាអ្នកដតីជាមិត្តភក្តិរបស់វាដូច្នេះហើយមិនបាច់ទៅហត់នឿយជាមួយនឹងពួកវានឹងទេហត់នឿយនឹងតាមលួងពួកវាឲ្យត្រូវគ្នានឹងហើយណាឯងចាំមើលទៅឆ្លុះគ្នាតែអញ្ចឹងទេចាំមើលតិចទៀតណាមករោយើងនឹងឲ្យនិយាយចេះចោះធ្វើឲ្យត្រូវគ្នាវិញនិយាយលួងខាងនេះនិយាយលួងខាងនោះឲ្យត្រូវគ្នាដូចដើមអូយធុញនឹងគូនឹងខ្លាំងណាស់អើយណែកុំសៅម៉ងច្រើនពេកអីណានេះនិយាយអញ្ចឹងយើងមានកម្រងដើរលេងនៅឯខេត្តនៅឯខែក្រោយនេះតើនឹងចាញ់នឹងចូលពួកឯងចង់ទៅជាមួយនឹងពួកយើងដែរអត់Why not មនុស្សកំពុងតែចង់ដើរលេងផងរឿងអីដែលថាយើងមិនទៅនោះគឺយើងត្រូវតែទៅនឹងហើយណាឯងណែនាងដាវ
ឯងរៀបចំគម្រោងដើរលេងនៅថ្ងៃណាហ្នឹងហើយប្រាប់គ្នាឲ្យដឹងផងណាវើយដើរលេងជុំគ្នាឲ្យសប្បាយក៏ព្រោះតែគ្នាយើងប៉ុន្មានអ្នកនេះខានដើរលេងជុំគ្នាយូរហើយគឺដើរលេងនៅខែក្រោយនេះឯងប៉ុន្តែក៏មិនទាន់ថាច្បាស់ថាថ្ងៃណាដែរច្បាស់ថាថ្ងៃណាចាំយើងប្រាប់ពួកឯងប៉ុន្តែនៅពេលនេះក៏ត្រូវតែបបួលគ្នាឲ្យអស់សិនបបួលនាងតីនិងលោកកែវទៅដែរឲ្យដើរលេងជុំគ្នាតែម្ដងប្រកាសជាអញ្ចឹងហើយណាណែមិនថេមីផងណាវើយអូខេ Don't forget me កុំភ្លេចណាកុំភ្លេចពួកយើងណាវើយតែមិនបានប្រាប់ពួកយើងហ្នឹងហូយដឹងតែចប់តែម្ដងហើយដើរលេងជុំគ្នាឲ្យសប្បាយហ្មងណាមិនអីទេចាំដល់ថ្ងៃចាំយើងប្រាំនាពេលយំអូនាងបឿនតើណែហើយឯងទៅតែមកពីណានឹងអើយណែឯងយប់ប្រលប់ហើយមិនដេចក៏ដើរហើតែម្នាក់ឯងចឹងហើយនាងមិនខ្លាចទេមែនទេនឹងហ៎ចាពូចាគឺខ្ញុំមកពីចុងភូមិទៅទាលុយមិញសមគិតតែជជែកលេងជាមួយនឹងគាត់ស្រាប់តែច្រដល់យប់អញ្ចឹងទៅអញ្ចឹងខ្ញុំទៅផ្ទះសិនហើយណាពូឯងទៅចោះនាងបឿននេះវើយកាន់តែមើលគឺកាន់តែស្រស់ស្អាតតែម្ដងហើយនាងពិតជាស្រស់ស្អាតខ្លាំងមែនទែនឃើញនាងភ្លាមខ្ញុំក៏ចង់លងស្នេហ៍នាងភ្លាមមិនដឹងទេនេះពូគ្រាន់តែចង់លងស្នេហ៍បើខ្ញុំវិញខ្ញុំលងស្នេហ៍នាងយកតែម្ដងហើយណាលោកពូហើយខ្ញុំក៏ស្រឡាញ់នាងយូរណាស់ហើយដែរស្អីនឹងអាចច្រើននេះឯងស្រឡាញ់នាងបឿនអញ្ចឹងមែនទេបាទពូបានគឺខ្ញុំស្រឡាញ់នាងខ្លាំងណាស់ស្រឡាញ់ខ្លាំងតែម្ដងហើយណាលោកពូណែលោកពូនិយាយលេងសើចអីយប់នឹងយើងចាត់ការនាងបឿនណាតែម្ដងទៅសម្រស់របស់នាងធ្វើឲ្យខ្ញុំទ្រាំមិនបានទេណាពូអីស្អីចាត់ការអូយណែអូយឯងគិតស្អីនឹងហ៎បែបហ្នឹងគឺមិនកើតទេយើងទៅចាត់ការនាងប្រសិនបើមានគេដឹងនោះយើងច្បាស់ជាចប់ជាក់ជាមិនខានឡើយមិនចប់ទេណាពូផ្ទះនាងបឿនណាគឺថានៅឆ្ងាយពីគេខ្លាំងណាស់ម្លោះហើយយើងទៅធ្វើស្អីនាងក៏គ្មានអ្នកណាគេដឹងដែរផ្ទះរបស់នាងនៅឆ្ងាយពីគេដាច់ស្រយាលនឹងទោះបីជានាងខំស្រែកខ្លាំងយ៉ាងណាក៏ដោយក៏គ្មានអ្នកឮដែរនេះតើពូគិតយ៉ាងម៉េចបានអញ្ចឹងយើងចូលរួមដែរតែចាំយប់ជ្រៅបន្តិចចាំយើងទៅចាត់ការវាបាទពូបាននាពេលយប់ជ្រៅបន្តិចនាងបឿនកំពុងតែដេកលង់លក់ព្រះអើយនាងបឿនណាពិតជាស្អាតខ្លាំងណាស់អាឆើតអើយបានឃើញចិត្តអញ្ចឹងទៅទើបដឹងថានាងបឿនណាវាមានសម្រស់មិនធម្មតាអាក្រក់តែឈ្មោះទេវើយប៉ុន្តែសម្រស់វាឲ្យអ៊ូយនឹងហើយណាពូដូចខ្ញុំថាអញ្ចឹងគឺខ្ញុំស្រឡាញ់នាងយូរហើយប៉ុន្តែនាងមិនស្រឡាញ់ខ្ញុំវិញនោះទេម្ល៉េះហើយគឺមានតែវិធីនេះតែម្យ៉ាងគុណទើបយើងអាចយកខ្លួនប្រាណនាងបានណាពូគិតដូចគ្នាណាឯងហើយស្អីហ្នឹងពូសំនេះឆាននេះតែអ្នកទាំងពីរចូលមកផ្ទះខ្ញុំធ្វើអ្វីហ្នឹងចេញទៅណាចេញទៅវិញទៅហើយយ៉ាអូនចង់ទៅណានឹងអូនសម្លាញ់ចំណៃមកដល់មាត់ទៅហើយតើអូនណាចង់ឲ្យបងណាទៅណាទៅនេះឯងនិយាយស្អីហ្នឹងថយចេញទៅណាថយចេញលោកពូចាត់ការវាទៅធ្វើស្អីហ្នឹងលែងខ្ញុំទៅណាលែងកុំមាត់អីណាក្មួយនេះក្មួយពិតជាស្អាតខ្លាំងណាស់ពូទ្រាំមិនបានទេណាក្មួយបឿនខ្ញុំក៏ទ្រាំមិនបានដែរណាពូចាត់ការទៅអត់ទេលែងខ្ញុំទៅលែងខ្ញុំជួយខ្ញុំផងកុំស្រែកអីណាអូនសម្លាញ់កុំស្រែកអីណាអូនសម្លាញ់លែងខ្ញុំទៅលែងជួយខ្ញុំផងសម្រែកដល់ឈឺចាំស្រែកព្រោះតែមនុស្សដែលមានតណ្ហាក្រាស់ធ្វើបាបនាងប៉ុន្តែទោះបីជានាងព្យាយាមស្រែកឬបំរាស់យ៉ាងណាក៏ដោយក៏មិនអាចគេចផុតពីក្រញាំបិសាចតណ្ហានោះបានដែរហេមិញដូចជាឮសំឡេងនាងបឿនណាវាស្រែកហើយវាស្រែកធ្វើអ្វីវានោះ
នេះតើខ្ញុំគួរតែចូលទៅជួយមើលវាដែរអត់ហេប្រហែលជាមិនមែនទេប្រហែលជាវាដេញចាប់កតោកឡាតអីចឹងណាអើបានជាស្រែកអញ្ចឹងទៅហើយណាហើយចោះនាងបឿនណាវាមិនកើតអីទេខ្ញុំទៅផ្ទះវិញល្អជាងងងុយដេកខ្លាំងណាស់ដើរនិយាយដើមគេមកយប់ហើយនេះមួយសន្ទុះធំក្រោយមក ហេតុអីទៅហេតុអីក៏អ្នកទាំងពីរធ្វើបែបនេះចំពោះខ្ញុំទៅវិញនេះតើហេតុអីទៅជួយផងណាជួយខ្ញុំផងអ្នកណាក៏បានដែរជួយខ្ញុំផង ពូអើយពូនេះពិតជាជាតិខ្លាំងមែនតើហើយណាពូបានមួយដឹងគុណណាស់មួយជីវិតណាពូពូក៏ដូចគ្នាដែរពូមិនដែលបានភ្លុកបែបហ្នឹងពីមុនមកទេបានមួយចង់មួយទៀតតែម្ដងហើយណាឯងតែប៉ុណ្ណឹងបានហើយណាពូនាងបឿនវាចិត្តអស់ខ្យល់ហើយបើយើងបន្តទៀតនាងនឹងអាចស្លាប់កុំឲ្យនាងស្លាប់អីឲ្យនាងនៅបែបហ្នឹងទៅស្អែកទៅនាងលែងអីហើយណាពូណែអាច្រើនបែបហ្នឹងគឺមិនកើតទេណាវើយបើទុកឲ្យនាងនៅបែបនេះនាងច្បាស់ជាយករឿងដែលយើងធ្វើបាបនាងទៅប្រាប់ដល់លោកមេភូមិនៅពេលនោះយើងច្បាស់ជាជាប់ជាក់ជាមិនខានឡើយអូមែនហើយណាពូនេះខ្ញុំភ្លេចគិតត្រង់ចំណុចនេះឆឹងហើយចាប់តែម្ដងហើយនេះតើយើងធ្វើយ៉ាងម៉េចទៅពូបំបត្តិផោះតាងតែម្ដងទៅគឺសម្រាប់នាងចោលបើទុកនាងគឺមានគ្រោះថ្នាក់ដល់យើងជាក់ជាមិនខានឡើយដូច្នេះជំរឿសមានតែម្យ៉ាងគុណគឺត្រូវតែសម្រាប់នាងចោលអត់ទេណាអត់ទេកុំអីកុំសម្លាប់ខ្ញុំអីណាកុំអីកុំសម្លាប់ខ្ញុំអីគឺប៉ុន្មានហើយណាពូមានតែអញ្ចឹងទេសុំទោសផងណានាងបឿនគឺយើងមិនអាចទុកនាងបានឡើយអត់ទេណាអត់ទេកុំអីកុំស្របពេលនោះពូសមនិងនាយឆើនក៏បានចាក់សម្លាប់នាងបឿនទៅពូសមនេះនាងបានស្លាប់បាត់ទៅហើយនេះតើយើងគួរតែធ្វើយ៉ាងម៉េចបន្តទៀតទៅពូអើយគ្មានធ្វើយ៉ាងម៉េចទេយកនាងទៅកប់នៅឯខាងក្រោយផ្ទះទៅគ្មានអ្នកណាគេដឹងនោះទេណាអញ្ចឹងតាបាទពូសមនិងនាយឆើនក៏បានយកនាងបឿនទៅកប់នៅខាងក្រោយផ្ទះរបស់នាងទៅពូរួចរាល់ហើយណានេះខ្ញុំពិតជាញ័រដៃខ្លាំងណាស់ណាពូខ្លាចគេមកតន់ណាពូអើយគ្មានអ្នកណាគេមកតន់ហើយក៏គ្មានអ្នកណាគេដឹងដែរយប់ស្មាននឹងទៅហើយគឺគេដេកអស់ហើយអញ្ចឹងតាយើងទៅផ្ទះវិញទៅបាទពូការស្លាប់របស់នាងបឿនគឺគ្មានអ្នកណាគេដឹងឡើយអ្នកដឹងនោះគឺមានតែអ្នកសម្លាប់នាងតែប៉ុណ្ណោះថ្ងៃហ្នឹងខ្ជិលស្លោទៀតហើយនេះអើយសរសៃខ្ញុំដឹងអ្មេចទេចេះតែខ្ជិលទៅសូម្បីតែស្លោហ្នឹងក៏ខ្ជិលដែរម្ល៉េះហើយបានជាមកផ្ទះនាងបឿនទៀតហើយនេះមកសុំសម្លោវាមួយចានយកទៅឆៃដឹងណាហើយសម្លោនាងបឿនវាស្លោហ្នឹងគឺវាឆ្ងាញ់ឆៃហើយមានអារម្មណ៍ថាស្រស់ស្រាយពេញមួយជីវិតអើយនាងបឿនណាអើយនាងបឿននេះនាងនៅផ្ទះដែរអត់ហ្នឹងយើងមកសុំសម្លោនាងណានាងបឿនអូចំក្ដុំឆែបអូយនាងបឿនមិនដេចក៏នាងចេញមកស្ងាត់បែបហ្នឹងយើងភ័យចង់ជ្រុះសក់ហើយនេះអ្នកណាគេលេងអញ្ចឹងអូយភ័យអស់លេងតែម្ដងហើយលោកយាយមកសុំសម្លោខ្ញុំទៀតហើយមែនទេដឹងទៀនគឺយើងមកសុំសម្លោឯងមួយចាននឹងណាយកទៅឆៃថ្ងៃហ្នឹងខ្ជិលស្លោម្ល៉េះហើយបានជាយើងមកសុំឯងតែម្ដងទៅថ្ងៃនេះខ្ញុំស្លោរួចហើយលោកយាយអាចយកទៅឆៃបានបើស្លោរួចហើយអញ្ចឹងយាយសុំមួយចានយាយខ្ជិលស្លោចាលោកយាយអញ្ចឹងចាំខ្ញុំយកសម្លោឲ្យលោកយាយខ្ញុំដុសដាក់ចានណារួចហើយអូយដឹងគ្រាន់បើដឹងថាយើងមកយកទៀនទើបដុសដាក់ចានឲ្យមកស្រាច់តែម្ដងលយតែម្ដងនេះអូយ
ដៃស្អីហ្នឹងហេដៃស្អីមិនដាច់ក៏វែងម្លេះលោកទៅយកចានសម្ល ចាក្រែងលោកយាយចង់បានសម្លមែនទេនៅពេលនេះខ្ញុំយកសម្លឲ្យលោកយាយហើយតាគឺឆ្ងាញ់ខ្លាំងណាស់ឆ្ងាញ់តែម្ដងណាលោកយាយ នេះបឿននេះឯងដៃរបស់ឯងមែនទេនេះឯងស្លាប់ហើយមែនទេមិនដេចក៏ឯងមានដៃវែងម្លេះ ចុះលោកយាយជ្រៅគិតថាមនុស្សធម្មតាមានដៃវែងណាស់បែបហ្នឹងមែនទេលោកយាយ នេះបញ្ជាក់ថាឯងគឺជាខ្មោច ខ្មោចហើយថាមិនខ្មោចទៀត នាងបឿនស្លាប់ហើយវាខ្លាយទៅជាខ្មោចជួយផងណាជួយផងឈប់សិនណាលោកយាយឈប់សិនមកយកសម្លសិនមកណាលោកយាយ ជួយផងខ្មោចលងហើយជួយផងណាជួយផងចំកដុំឆែបអូយស្អីហ្នឹងអូយយាយជ្រើអើយខ្មោចអើយតាខ្មោចលងណាខ្មោចលងអើយតាឆែបខ្មោចលងខ្ញុំជួបខ្មោចអើយហើយស្អីចេះហ្នឹងយាយជ្រើនេះតើមានរឿងស្អីអញ្ចឹងមិនដេចក៏រត់មកតែហេតុទៅហូបបែបហ្នឹងទៅវិញនេះនេះតើមានរឿងស្អី តាឆែមគឺខ្ញុំជួបខ្មោចលងណាខ្មោចលងណែនេះតើមានខ្មោចឯណាទៅខ្មោចនៅឯណាដូចជាមិនឃើញខ្មោចស្អីផងហ្នឹងនេះឯងចេះតែភ័យហ្មងនេះតើមានខ្មោចមកពីណាទៅហើយអ្នកណាគេគឺជាខ្មោចអូយើងមិនយល់ទេនេះតាអើយតាឆែបឯងនៅមិនយល់បន្តទៀតទៅចំពោះខ្ញុំគឺខ្ញុំយល់ហើយអញ្ចឹងខ្ញុំមិនអាចនៅទីនេះទៀតនោះទេណាគឺខ្ញុំទៅហើយអ្នកយាយជ្រៅអេយាយនេះអាមិនទីនេះវល់នេះយាយថាខ្មោចលងដល់ពេលសួររកខ្មោចបែរជាស្រាប់តែរត់បែបនឹងទៅវិញអីអូដល់ពេលអញ្ចឹងទៅខ្ញុំមិនយល់អីយ៉ាអូយនាងបឿនហើយឯងមកតាំងពីស្មាណានឹងលេងមកស្ងាត់អញ្ចឹងតែម្ដងអីជ្រុះក្បាលបាញ់ជ្រុះក្បាលមែនតើមិនអញ្ចឹងមិនដឹងដែរលោកតាឆែមសុកស្រាប់តែជ្រុះក្បាលបែបហ្នឹងមិនដឹងថាមកពីមូលហេតុអ្វីបានជាជ្រុះក្បាលជ្រុះក្បាលអញ្ចឹងហើយក្បាលនឹងឯងបិទកាវមិនជាប់បានវាជ្រុះអញ្ចឹងនោះមែនតើប្រហែលជាបិទកាវមិនជាប់ហើយខ្ញុំបិទកាវ508វាមិនជាប់ទេមកទៅនោះអញ្ចឹងតាឆែមជួយរើសក្បាលហើយយកទៅបិទកាវឲ្យខ្ញុំម្ដងទៀតមើលកុំឲ្យជ្រុះញាប់ពេកខ្ញុំពិបាករើសខ្លាំងណាស់ណាតាមិនអីទេចាំតារើសឲ្យតែមិនមែនពេលនេះនោះទេណាពធអើយនេះខ្ញុំកំពុងតែនិយាយជាមួយនឹងខ្មោចហើយមិនបាននោះទេណាទៅសិនហើយឈប់សិនណាតាក្រែងតាថារើសក្បាលឲ្យខ្ញុំនោះអីមិនដេចក៏តារត់ចោលខ្ញុំបែបហ្នឹងទៅវិញឈប់សិនណាតាឆែមឈប់សិនអើយម៉ែអើយជួយផងណាជួយកូនចៅផងរស់ចិត្តស្លាប់ទៅវិញហើយមិនដែលឃើញខ្មោចទេលោកអើយគួរឲ្យខ្លាចខ្លាំងមែនតើហើយអីហើយស្អីចេះហ្នឹងហើយចានសម្លនេះចេះហោះអញ្ចឹងមែនទេមនុស្សកំពុងតែខ្លាចខ្មោចផងហើយមកឃើញចានកំពុងតែហោះអញ្ចឹងទៀតឈួតទេដឹងគឺខ្ញុំយកសម្លមកឲ្យលោកយាយនឹងហើយណាលោកយាយថាសម្លរបស់ខ្ញុំឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀតអញ្ចឹងលោកយាយយកទៅឆៃទៅឆៃមុនចូលដេកគឺថាឆ្ងាញ់ខ្លាំងណាស់អត់ទេ
អត់ទេពិបាកទទួលយកខ្លាំងណាស់អើយចានសម្លចេះហោ គឺចេះហោះមករកលោកយាយនឹងហើយអញ្ចឹងលោកយាយយកសម្លទៅឆៃទៅ អត់ទេមិនយកទេណាមិនយកទេសុំសន្លប់សិនហើយស្លាប់ហើយណាឈប់លេងចូល ណែថ្ងៃមុនណាឃើញឆ្លោះគ្នាជាមួយនឹងអាកែវនេះតាឯងណាត្រូវគ្នាវិញដែរនៅ អើយប្រហែលជាមិនទាន់ត្រូវទេក៏ព្រោះតែពួកវាឆ្លុះគ្នាម្ដងហ្នឹងឆ្លុះគ្នារៀងយូរដែរតើ មិនទាន់ត្រូវទេហើយក៏មិនចង់ត្រូវដែរក៏ព្រោះតែស្អប់ ស្អប់អីហ่าជាសង្សារនឹងគ្នារាប់ឆ្នាំហើយនេះឯងមកស្អប់អីនៅពេលនេះយ៉ាងម៉េចប្រុងបែកគ្នាមែនតែនហើយអី ណែនាងតៃបបែកគ្នាពិតជាស្ដាយខ្លាំងណាស់ណាឯងមនុស្សធ្លាប់សាងអនុស្សាវរីយ៍ល្អៗជាមួយនឹងគ្នាហើយស្រឡាញ់គ្នាច្រើនឆ្នាំហើយបបែកទៅគឺថាស្ដាយចំនិយាយហ្មង យើងមិនទាន់ថាបែកឯណាយើងគ្រាន់តែចង់នៅឆ្ងាយគ្នាមួយរយៈក៏ព្រោះតែនៅចិត្តគ្នាឆ្លោះតែគ្នាហ្នឹងអញ្ចឹងហើយមានតែនៅឆ្ងាយគ្នាសិនទៅ ឆ្ងាយក៏ឆ្ងាយប៉ុន្តែណែខែក្រោយពួកយើងមានកម្រងទៅដើរលេងនៅឯខេត្តនេះតាឯងចង់ទៅជាមួយនឹងពួកយើងដែរអត់ហ្នឹង គឺគ្នាចង់ទៅដែរតាតំបន់ទេសចរនៅខេត្តគឺថាស្រស់ស្អាតខ្លាំងណាស់គឺយើងខានដើរលេងយូរហើយរួចចោះអ្នកណាគេទៅខ្លះយើងទៅដែរ មានអ្នកណាគេគឺសុទ្ធតែមិត្តភ័ក្តិរបស់យើងនឹងហើយដែរគឺចង់ទៅដើរលេងជុំគ្នាម្ដងឲ្យសប្បាយ ណែឯងទៅដែរទៅក៏ព្រោះតែក្រុមរបស់យើងគឺខានដើរលេងជាមួយនឹងគ្នាយូរហើយអញ្ចឹងហើយមានពេលដើរលេងជាមួយនឹងគ្នាឲ្យសប្បាយកប់តែម្ដង គឺយើងច្បាស់ជាទៅនឹងហើយដែរអញ្ចឹងតាយើងទៅផ្សារដើររកទិញកៅអៅថ្មីទៅទុកគ្រាន់ពាក់ទៅដើរលេងនៅឯខេត្ត អូខេណាមិត្តអញ្ចឹងតាយើង ដើរលេងអូខេគឺគ្នាចង់ទៅដែរតើគ្នាខានដើរលេងជុំគ្នាយូរហើយល្អណាស់មិត្តភ័ក្តិរបស់យើងគឺថាទៅទាំងអស់គ្នារៀបគម្រោងការបែបនេះទៅគឺដឹងតែសប្បាយតែម្ដងហើយក៏ព្រោះតែពួកយើងខានដើរលេងជុំគ្នាយូរដែរហើយអញ្ចឹងខែក្រោយនេះពួកយើងនឹងទៅដើរលេងជុំគ្នាទៅពេលណាក៏បានដែរឲ្យតែបានជុំគ្នាពូម៉ាក់របស់យើងគឺថាត្រូវតែទៅទាំងអស់គឺដើរលេងឲ្យសប្បាយល្អណាស់សម្លាញ់មិនដែរពងអ្នកភូមិរបស់យើងមានដឹងដែរទេថានាងបឿណាវាស្លាប់អត់ទេគ្មានអ្នកណាគេដឹងឡើយគ្មានអ្នកណាគេដឹងទេគឺស្ងាត់សូនឈឹងតែម្ដងបែបហ្នឹងគឺល្អខ្លាំងណាស់ណាពូគ្មានអ្នកណាគេដឹងបែបហ្នឹងគឺខ្ញុំរៀងធូរទ្រង់បន្តិចខ្ញុំខ្លាចតែជាប់គុកទេមនុស្សកំពុងតែចង់បានប្រពន្ធផងឲ្យទៅជាប់គុកខ្ញុំពិតជាពិបាកធ្វើខ្លាំងណាស់ណាពូមិនអីទេនាងបឿណាវាស្លាប់ខ្លាយទៅជាខ្មោចព្រាយបិសាចបាត់ទៅហើយក៏មិនដឹងហើយមិនបាច់បារម្ភនោះទេណាគ្មានអ្នកណាគេដឹងទេអាយ៉ាឈាមពូសំនេះតើឈាមស្រក់មកពីណាហ្នឹងមិនដឹងដែរអ្វីសង្ស័យតែឈាមមន់តែដឹងនេះក៏ព្រោះតែពូទើបតែធ្វើមន់រួញសង្ស័យតែឈាមនឹងវានៅជាប់ចានមិនអីទេបាទពូបាទប្រហែលជាអញ្ចឹងហើយអញ្ចឹងខ្ញុំទៅផ្ទះមុនហើយណាពូនេះរៀងយប់ដែរហើយណាចាំជួបគ្នាលើក្រោយទៀតណាពូឯងទៅចោះអាចឆើតផឹកស៊ីបន្តិចបន្តួចយកលេសទៅផ្ទះមុនបានផឹកស្រវឹងមិនទាន់លេងរត់ចោលគ្នាអញ្ចឹងមែនទេ ខ្ញុំនៅកំដរផឹកបានតើល្អដែរទេពូ ផឹកកំដរបានពូកំពុងតែខ្វះអ្នកផឹកជាមួយផងនេះអូយនាងបឿននាងបឿនខ្មោចនាងបឿន នេះពូស្គាល់ខ្ញុំដែរមែនទេ គឺស្គាល់គឺជានាងបឿនណាគឺជាខ្មោចនេះតើនាងចង់ធ្វើស្អីហ្នឹងអូយលែងពូទៅណាលែងនាងបឿនលែងយើងលែង ខ្ញុំខំគោរពរាប់អានពូប៉ុន្តែបែរជាពូវិញមានគំនិតស្មោកគ្រងមានគំនិតអាក្រក់មកលើខ្ញុំដូច្នេះពូគឺសំតែស្លាប់ងាប់ទៅណាងាប់ទៅ
អត់ទេណាអ្នកបឿនអត់ទេងាប់បែបហ្នឹងគឺវាសមហើយយើងស្លាប់ដោយសារតែភាពឈឺចាំអ្នកណាគេដែលសម្លាប់យើងគឺយើងត្រូវតែសងសឹងមិនឲ្យវារួចខ្លួនដាច់ខាតអើយយប់នេះមិនដាច់ក៏រងាម្លេះរងាខុសពីធម្មតាមិនដឹងទេនេះបើបងរងាមកអោបអូនណាសិនក៏បានដែរអាយ៉ាស្រីស្អាតទេតានេះហើយឃើញហើយលងស្នេហ៍តែម្ដងមើលណោះសាច់លង្សខ្ចីរោគអូសប្រទេសចក្រានគ្រាហើយតើសាច់សបែបហ្នឹងចង់អោបអូនដែរអត់បាទអូនសម្លាញ់គឺច្បាស់ជាចង់អោបនឹងហើយណាស្រវឹងស្រឿងផងបានស្រីអោបមិនដឹងថាសប្បាយមិនទេអញ្ចឹងចូលមកអោបហ្មងអូនឯងចិត្តល្អខ្លាំងណាស់អញ្ចឹងបងសុំអោបបន្តិចហើយណាអូយបានអោបហើយពិតជាកក់ក្ដៅខ្លាំងបំផុតហើយបានអោបហើយសុំមួយផងណាអូនសម្លាញ់អាយ៉ាអ្នកណាគេហ្នឹងអ្នកណាគេចាក់ខ្ញុំជួយផងណាជួយមនុស្សអាក្រក់គឺសមតែស្លាប់បែបហ្នឹងហើយមនុស្សដែលសម្លាប់ខ្ញុំគឺខ្ញុំត្រូវតែសងសឹងហើយពួកវាស័ក្តិសមនឹងទទួលបានបែបនេះនៅពេលនេះគឺខ្ញុំសងសឹកឲ្យខ្លួនឯងបានសម្រេចហើយខ្ញុំមានយុត្តិធម៌ហើយក្រុមក្មេងៗដែលធ្វើដំណើរមកភ្នំពេញដើម្បីមកលេងខេត្តនោះពួកគេបានធ្វើដំណើរមកជាយូរប៉ុន្តែពួកគេក៏បានវង្វេងផ្លូវក្នុងព្រៃមួយព្រះអើយនេះពួកយើងដើរលេងមួយឆ្អែតហើយក៏ដើរមកចេះតែសួរគេហើយស្រាប់តែចូលព្រៃស្ងាត់អញ្ចឹងមែនទេស្រាប់តែចូលមកដល់ក្នុងព្រៃនេះអូយលោកអើយលោកនេះស្ងាត់របស់គេមែនតានេះស្ងាត់ឯងឡើងខ្លាចខ្មោចតែម្ដងហើយអូយណែខ្លាចអីតែឯងសូម្បីតែយើងនឹងក៏ខ្លាចខ្មោចដែរមិនមែនខ្លាចតែឯងណាគ្រប់គ្នានេះពូអស់ឯងនឹងក៏ខ្លាចដែរឈួនខ្លាចតែឯងទៅយើងមិនបាននៅខ្លាចជាមួយនឹងឯងនោះទេណាយើងគឺជាមនុស្សស្រី Stronger in Cambodia ដូច្នេះយើងមិនងាយខ្លាចខ្មោចអ្នកណាគេនោះទេណាអ្នកណាក៏មិនខ្លាចដែរ you know អូយអួតអាងខ្លាំងណាស់នឹងនេះនិយាយបាត់ដៃខ្នងដៃម្ដងថាខ្លាចម្ដងថាមិនខ្លាចដំបូងថាខ្លាចសោះឥឡូវនេះស្រាប់ថាមិនខ្លាចឯណាណែវិញអូយយ៉ាប់មែនហើយនឹងស្អីគេនេះនាងឯងនឹងហើយណាដែលយ៉ាប់នោះយើងមិនបានចាប់ស្អីជាមួយនឹងនាងនោះទេបានហើយណាបានហើយនេះពួកឯងមកដើរលេងឆ្លុះតែគ្នាអញ្ចឹងនេះកុំគិតតែឆ្លុះគ្នានាំតែអត់ប្រយោជន៍អីពួកយើងគួរតែរកវិធីចេញពីព្រៃនេះទៅល្អជាងមើលទៅក្នុងព្រៃនេះគឺគ្មានសុវត្ថិភាពសម្រាប់ពួកយើងនោះទេយើងក៏គិតដូចគ្នាដែរណាមិត្តគឺយើងគិតអញ្ចឹងវាគ្មានសុវត្ថិភាពពិតមែនពួកយើងរកផ្លូវចេញទៅវិញទៅនៅក្នុងព្រៃនេះដូចជាមិនជ្រៅប៉ុន្មានទេតែមិនអីទេពួកយើងច្បាស់ជារកផ្លូវចេញទៅវិញឃើញជាក់ជាមិនខានឡើយអ្នកខ្លះបានតែអួតអញ្ចឹងប៉ុន្តែជាក់ស្ដែងនាំគេដើរចូលដល់ក្នុងព្រៃឡើងវង្វេងវង្វាន់ណាពេញនឹងអស់ហើយអ្នកខ្លះនឹងពូកែចាប់តែកំហុសខ្លួនឯងបែរជាមើលមិនឃើញដល់ពេលអញ្ចឹងទៅខ្ញុំក៏មិនដឹងថានិយាយថាម៉េចដែរណែនេះលោកថាឲ្យខ្ញុំមែនទេនិយាយជាមួយនឹងគ្នានេះតើចង់ឲ្យខ្ញុំនេះថាឲ្យអ្នកណាគេទៅណែអើយបានហើយណាបានហើយនេះអ្នកទាំងអស់គ្នាកុំគិតតែឆ្លុះគ្នាអីអញ្ចឹងពួកយើងគួរតែទៅមុខបន្តទៀតទៅមេឃរៀងងងឹតដែរហើយណាបញ្ញាប់រកផ្លូវចេញទៅល្អជាងអញ្ចឹងក៏បានដែរអញ្ចឹងតាពួកយើងអីចាអូស្អីគេហ្នឹងហើយអានឹងភ្នោខ្មោចមែនទេអូយមែនតានេះអានឹងដូចជាភ្នោខ្មោចអូយនេះគួរឲ្យខ្លាចខ្លាំងណាស់ណាវើយតិចភ្នោខ្មោចមែនទៅអូយភ័យខ្លាំងណាស់គ្នាខ្លាចខ្មោចអើយពួកឯងទាំងពីរអ្នកនេះក៏ដល់ណាស់ហើយហ្នឹងវាគ្មានភ្នោខ្មោចស្អីនោះទេឯងកុំសមោសម័យខ្លាំងពេកអញ្ចឹងតាទៅមុខបន្តទៀតទៅអញ្ចឹងតាយើង
ចឹងតែ អូយស្អីចេះហ្នឹងនៅពេលនេះយប់ទៀតហើយមែនទេមនុស្សកំពុងតែខ្លាចខ្មោចលងផងមិនដេចក៏យប់បះលឿនម្ល៉េះខ្ញុំមិនចង់ឲ្យយប់នោះទេណាក៏ព្រោះតែយប់កាលណាគឺជាពេលដែលខ្ញុំខ្លាចខ្លាំងបំផុតខ្លាចណាស់លោកអើយអីចាអូយហេហើយអ្នកណាគេមកគោះទ្វារស្អីហ្នឹងតិចខ្មោចនឹងបឿនមករកខ្ញុំទៅទេខ្ញុំមិនអាចបើកទ្វារឲ្យបាននោះទេណាក្រែងលោខ្មោចនឹងបឿននឹងវាមករកខ្ញុំទៀតអូយនៅពេលនោះវាច្បាស់ជាសម្រាប់ខ្ញុំចេះជាមិនខានឡើយខ្ញុំមិនអាចបើកទ្វារបាននោះទេណាមិនអាចទេយាយជ្រើបើកទ្វារឲ្យខ្ញុំបន្តិចមកណាយាយជ្រើអេសំឡេងនេះស្ដាប់ទៅដូចជាសំឡេងតាឆែបទេតាហើយតាឆែបនឹងមករកខ្ញុំធ្វើអ្វីហ្នឹងនឹងហើយខ្ញុំគឺជាតាឆែបខ្ញុំមករកយាយជ្រើឯងនឹងហើយណាយាយជ្រើឯងឆាប់បើកទ្វារឲ្យខ្ញុំបន្តិចមកលឿនមកណាលឿនឡើងបើកទ្វារឲ្យខ្ញុំបន្តិចមកនេះគឺជាសំឡេងតាឆែបប៉ះពិតមែនតើប៉ុន្តែអត់ទេណាខ្ញុំមិនអាចទុកចិត្តត្រឹមតែសំឡេងបាននោះទេជួនកាលខ្មោចនាងបឿនវាអាចបន្លំខ្លួនធ្វើជាសំឡេងតែឆែបនឹងក៏អាចថាបានដែរដូច្នេះខ្ញុំត្រូវតែមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់បំផុតខ្ញុំមិនអាចប្រហែសបាននោះទេអូយស្អីទេយាយជ្រើនេះរាល់ដងហៅបើកសោះស្រាប់តែពេលនេះមិនដេចក៏យូរបើកទ្វារអីបែបហ្នឹងនេះយាយជ្រើខ្មោចនាងបឿនអីចាអូយនេះខ្ញុំណាមិនមែនខ្មោចទេខ្ញុំតែឆែបតែឆែបទេអីអូយព្រះអើយខ្ញុំនឹងស្មានតែខ្មោចនាងបឿនទេតើអើយខ្មោចនាងបឿនស្អីខ្ញុំគឺជាកំឡោះសង្ហាតាឆែបនោះអីមិនមែនខ្មោចទេអូអញ្ចឹងទេអីចាសូរីណាតាឆែបអើយខ្ញុំស្មានតែខ្មោចនាងបឿនក៏ជ្រោដៃវាយតែឯងមកតវងទៅនេះបតែជប់សិននេះល្ងាចស្មាននឹងទៅហើយតែឆែបឯងមកផ្ទះខ្ញុំធ្វើអ្វីនោះមានការស្អីខ្ញុំមកសុំកន្លែងគេងផង No way មិនដេចក៏មកគេងជាមួយនឹងខ្ញុំគឺជាស្ត្រីភេទហើយសំខាន់ណាស់នៅកំមុំទៀនហើយតែឆែបឯងក៏នៅកំឡោះទៀនអញ្ចឹងហើយពួកយើងមិនអាចដេកនៅជាមួយនឹងគ្នាបាននោះទេ So cannot please go away ណែយាយជ្រើឯងគិតឲ្យច្បាស់សិនទៅមុននឹងបដិសេធនៅអ្វីដែលខ្ញុំបានស្នើសុំមើលពួកយើងសិតសឹងតែជាអ្នកខ្លាចខ្មោចប្រសិនបើមានខ្មោចមកលងពួកយើងនៅជាមួយនឹងគ្នាពួកយើងច្បាស់ជាមានវិធីអាចជួយគ្នាបានប្រសិនបើយាយជ្រើឯងនៅតែម្នាក់ឯងចប់ហើយចយអើយនាងបឿនណាច្បាស់ជាសម្លាប់យាយឯងគ្មានទុកឲ្យសាកសពនៅទេណា sister អើយគិតមើលទៅគំនិតតាឯងក៏ត្រូវម្យ៉ាងដែរក៏បានខ្ញុំឲ្យតាឯងគេងនៅជាមួយនឹងខ្ញុំទៅចោះប៉ុន្តែហាមប៉ះពាល់ខ្ញុំឲ្យសោះណាតែហ៊ានប៉ះពាល់ខ្ញុំតែបន្តិចលោកមេភូមិនឹងមិនទុកឲ្យតាឯងរស់នៅស្រួលទេអើយចាស់ជ្រួញបែបនេះខ្ញុំមិនទៅធ្វើស្អីនោះទេណែគុំនៅគិតតែនិយាយតប៉ែនៅនឹងហើយគុំនៅយូរតិចទៀតនឹងខ្មោចនឹងបឿនណាវាចេញលងហើយតាចូលទៅក្នុងទៅចំណែកក្រុមក្មេងៗដែលដើរលេងឯនេះវិញពួកគេក៏បានមកដល់ផ្ទះនាងបឿនប៉ុន្តែពួកគេមិនបានដឹងឡើយថាផ្ទះនេះមានខ្មោចរស់នៅនេះពួកយើងដើរចេញពីព្រៃមកដូចជារៀងឆ្ងាយដែរហើយប៉ុន្តែដូចជាមិនបានឃើញភូមិណាទាល់តែសោះដើរក៏បានឃើញផ្ទះនេះអ្នកទាំងអស់គ្នាមិនមកពួកយើងចូលសម្រាកនៅទីនេះតែម្ដងទៅចាំពេលស្អែកចាំពួកយើងគិតបន្តទៀតចឹងមិនដែរ For me យេ Me too ណា friend យើងមិនអាចចូលទៅស្នាក់នៅផ្ដេសផ្ដាសបាននោះទេនេះផ្ទះគេមានម្ចាស់ក៏អាចថាបានដែរផ្ទះមានម្ចាស់មកពីណាទៅផ្ទះនឹងនៅឆ្ងាយពីគេហើយមើលទៅក៏ស្ងាត់ឈឹងទៀតប្រសិនបើមានម្ចាស់ពិតមែននោះគេលើយើងនិយាយគ្នាប៉ុណ្ណឹងគេច្បាស់ជាចាញ់មកចេះជាមិនខានឡើយនេះច្បាស់តថ្នាក់នឹងមែនទេដែលថាផ្ទះនេះមិនមានម្ចាស់នោះខ្ញុំចូលចិត្តធ្វើអ្វីដែរច្បាស់លាស់ប្រសិនបើមិនច្បាស់នោះខ្ញុំមិននិយាយទេអ្នកទាំងអស់គ្នាមករកអ្វីដែរអីចាអីយអូយនេះលេងមកស្ងាត់អញ្ចឹងមែនទេខ្ញុំភ័យលុះព្រលឹងអស់តែម្ដងហើយនេះ
បងស្រីនេះបងស្រីគឺជាម្ចាស់ផ្ទះនេះមែនទេចាខ្ញុំគឺជាម្ចាស់ផ្ទះនេះតើអ្នកទាំងអស់គ្នាមានការអ្វីទៅគឺពួកខ្ញុំធ្វើដំណើរមកពីភ្នំពេញមកលេងខេត្តដើម្បីដើរលេងប៉ុន្តែនៅពេលនេះស្រាប់តែវង្វេងផ្លូវហើយក៏មិនដឹងថាត្រូវទៅណាបន្តទៀតដើរស្រាប់តែបានមកដល់ទីនេះបើបងស្រីមិនប្រកាន់ទេអនុញ្ញាតឲ្យពួកខ្ញុំស្នាក់នៅទីនេះមួយយប់សិនតើបានដែរទេបងស្រីយើងមិនចិត្តអាក្រក់ឡើយពួកឯងអាចស្នាក់នៅផ្ទះរបស់យើងបានអញ្ចឹងមកឆាប់ចូលមកចាខ្ញុំអរគុណហើយណាបងស្រីអញ្ចឹងតើពួកយើងចូលទៅអូយតែប៉ុណ្ណឹងបានកន្លែងស្នាក់នៅហើយខ្ញុំអើយ so happy ខ្លាំងតែម្ដងមីធូណា friend happy ស្លំនេះគឺជាផ្ទះរបស់ខ្ញុំគឺថាតូចទេអ្នកទាំងអស់គ្នាអាចសម្រាកនៅទីនេះបានចាខ្ញុំអរគុណហើយណាបងស្រីពិតជាមានទឹកចិត្តល្អពិតមែនខ្ញុំចូលចិត្តបងស្រីខ្លាំងណាស់ក៏ព្រោះតែមនុស្សដូចជាខ្ញុំនេះចូលចិត្តរាប់អានមនុស្សណាដែលមានទឹកចិត្តល្អដូចជាបងស្រីដូចចឹងដែរមិនអីទេអញ្ចឹងអ្នកទាំងអស់គ្នាសម្រាកសិនចុះចាំខ្ញុំទៅដាំបាយបន្តិចណាចាបងស្រីចាអូវ៉ាវបងស្រីពិតជាមានទឹកចិត្តល្អខ្លាំងមែនតើហើឲ្យកន្លែងពួកយើងស្នាក់នៅហើយថែមទាំងធ្វើបាយម្ហូបឲ្យពួកយើងញ៉ាំទៀតមនុស្សដែលមានទឹកចិត្តល្អបែបហ្នឹងគឺថាកម្ររកខ្លាំងណាស់ណាយើងក៏ចូលចិត្តបងស្រីម្នាក់ហ្នឹងដូចគ្នាដែរក៏ព្រោះតែគាត់មានទឹកចិត្តល្អដូចជាយើងអញ្ចឹងដូចគ្នាខ្លាំងតែម្ដងហើយអើយទឹកចិត្តល្អស្អីទេថ្ងៃមុនយើងសុំកាតឯងម៉ារីឯងមិនអោយផងមិនអោយហើយឌីយើងកប់មាត់ទៀតអូយចេះតែថាហើយនឹងនេះមានមាត់ចេះតែហើបនិយាយហ្មងយើងមិនបានចិត្តអាក្រក់ស្អីផងណុងហើយបានហើយពួកឯងទាំងពីរអ្នកនេះទៅដល់កន្លែងណាមានរឿងឆ្លោះគ្នានៅកន្លែងនោះតែម្ដងហើយបានហើយណាពួកយើងរកកន្លែងសម្រាកសិនទៅអាងទៅជួយធ្វើម្ហូបគាត់អូខេណាមិនរូបថតបងស្រីម្នាក់មិញទេតាមិនដេចក៏គាត់មានរូបថតតែម្នាក់ឯងបែបហ្នឹងឬមួយក៏គាត់មិនទាន់មានគ្រួសារទេមែនទេរំពេចនោះរូបថតក៏បានប្រែទៅជារូបខ្មោចអូយស្អីហ្នឹងអាកែវនេះតាឯងយ៉ាងម៉េចហ្នឹងឯងស្រែកធ្វើអ្វីទៅនេះតាឯងមានរឿងអ្វីគឺគ្មានអ្វីទេមិញនេះគ្នាឃើញជីងចក់នៅកន្លែងនេះហើយគ្នាភ្ញាក់ពេកក៏ស្រែកទៅគឺគ្មានអ្វីឡើយអញ្ចឹងទេអីឯងនេះចេះភ្ញាក់ជីងចក់ទៀតអីអញ្ចឹងតាយើងទៅមុជទឹកសិនទៅណាអាងបាយជុំគ្នាអូខេអញ្ចឹងតាយើងទៅមិញនេះប្រហែលជាខ្ញុំស្រវាំងភ្នែកហើយសង្ឃឹមថាវាមិនមែនជាការពិតទេចុះ1 2 3បើកភួយអូឆាចាអូយអត់មានអីលីងគ្មានឃើញស្អីតតែសោះហើយមែនហើយយប់នេះប្រហែលជានាងបឿនវាមិនមករកពួកយើងទេថ្ងៃមុនណាខ្ញុំភ័យចង់លុះព្រលឹងដោយសារតែវាមករកខ្ញុំទាំងយំខ្ញុំភ័យអើយសែនភ័យខ្ញុំនេះក៏ភ័យដូចតែគ្នានឹងតាអើយមកលេងសិតតែស្អីគេចានសម្លហោះអូយអ្នកណាគេមិនខ្លាចទៅខ្ញុំភ័យចង់បះសក់ទៅហើយណាភ័យពេកភ័យខ្លាំងណាស់ខ្លាចខ្មោចប៉ុន្តែយប់នេះគឺពួកយើងលែងភ័យហើយដោយសារតែមានវីរៈបរោះជិះសេះសម្នាក់នេះនៅក្បែរនោះអីដូច្នេះខ្មោចនឹងបឿនមិនហ៊ានមករកទេអូយឆ្កែលូហើយនេះសុំដេកមកហើយណាអូយខ្ញុំដេកដែរអ្នកអាតាកចាស់ហើយមកអោបខ្ញុំធ្វើអ្វីហ្នឹងលែងខ្ញុំភ្លាមទៅណាលែងមិនកើតទេណាយាយជ្រើអើយខ្ញុំខ្លាចខ្មោចអាតាឆែបឈួតនេះវើយនិយាយទៅរឿងខ្មោចចង្រៃយកមនុស្សកំពុងតែខ្លាចខ្មោចផងកែវគេហាក់បីដូចជាដឹងនៅក្នុងចិនថានៅក្នុងផ្ទះនេះពិតជាមានអ្វីចម្លែក
ម្ហូបដែលខ្ញុំធ្វើទាំងអស់នេះឆ្ងាញ់ឬមួយក៏មិនឆ្ងាញ់យ៉ាងណានោះសូមអ្នកទាំងអស់គ្នាកុំប្រកាន់អីក៏ព្រោះតែខ្ញុំនៅតែម្នាក់ឯងជាទូទៅខ្ញុំធ្វើតម្រូវតែមាត់ខ្លួនឯងតែប៉ុណ្ណោះឆ្ងាញ់សម្រាប់ខ្ញុំមិនឆ្ងាញ់សម្រាប់អ្នកទាំងអស់គ្នាក៏អាចថាបានដែរដូច្នេះអ្នកទាំងអស់គ្នាកុំប្រកាន់អីមិនអីទេណាបងស្រីបានបងស្រីឲ្យកន្លែងស្នាក់នៅជាគុណធំធេងណាស់ទៅហើយចំណែករឿងម្ហូបនេះបែបណាក៏ពួកខ្ញុំអាចទទួលយកបានដែរ មែនហើយណាអ្នកមីងខ្ញុំមិនអីទេ ខ្ញុំក៏ដូចគ្នាដែរណាអ៊ំម្ហូបអ្វីក៏បានដែរ ចាអញ្ចឹងតាមសម្រួលចាស់អ្នកទាំងអស់គ្នាហូបតា ហ៎ខ្មោច អូយខ្មោចអីខ្មោចនៅណាហេ អូយមែនហើយខ្មោចនៅឯណាទៅអូយនេះកែវនេះតាឯងកើស្អីហ្នឹងនេះតាខ្មោចចាញ់មកពីណាទៅនៅទីនេះសិតសឹងតែជាមនុស្សនេះមិនមែនខ្មោចទេឯងកំប៉ិនពេកកែវនេះតាឯងកើតអីហ្នឹងនៅទីនេះគ្មានខ្មោចនោះទេនេះតាឯងមើលឃើញខ្មោចដោយរបៀបណាទៅគឺណែ មនុស្សចូលចេញមកខុសគេបែបហ្នឹងហើយមនុស្សចង់បានចំណាប់អារម្មណ៍ហួសហេតុនឹកឃើញអីថានោះភ្លាម កែវនេះឯងមិនអីទេមែនទេគឺអត់អីទេគ្នាមិនអីឡើយប្រហែលជាគ្នាស្រវាំងភ្នែកហើយ ប្អូនប្រុសប្រហែលជាស្រវាំងភ្នែកហើយនៅទីនេះគ្មានខ្មោចអ្វីនោះទេខ្ញុំរស់នៅទីនេះចូលជាង10ឆ្នាំហើយគឺមិនដែលបានឃើញខ្មោចអ្វីឡើយ គឺបានបងស្រីខ្ញុំស្រវាំងភ្នែកដល់ខ្លួនឯងខ្ញុំសុំទោសណា ចាស់មិនអីទេអញ្ចឹងអ្នកទាំងអស់គ្នាហូបបាយទៅនេះសម្លត្រជាក់អស់ហើយ អូយមនុស្សធ្លាប់តែរស់នៅក្នុងទីក្រុងធ្លាប់តែមុជទឹកម៉ាស៊ីននេះអញ្ចឹងណាមានទឹកក្តៅទឹកត្រជាក់ដល់ពេលមកមុជទឹកពីអញ្ចឹងទៅមានអារម្មណ៍ថាស្រួលម្លេះស្រួលជាងបានប្តីទៅទៀតក្តាមអើយក្តាមស្រែអើយក្តាមស្រែក្តាមស្រែក្តាមស្រែវានៅក្នុងស្រែវាមិនទៅនៅទីក្រុងទេក្តាមស្រែនៅលើភ្លឺស្រែវាមិនទៅរស់នៅលើចុងឈើទេក្តាមស្រែនៅតែស្រែគឺក្តាមស្រែ ច្រៀងដូចចានធ្លាក់បែង អេមនុស្សច្រៀងពីរោះប៉ុណ្ណឹងហើយមកថាច្រៀងដូចចានធ្លាក់បាយទៀតមែនទេវាយមួយសិន អីចុះអូយវាយខ្មោចទៀត ព្រាយបិសាចខ្មោចស្អីក៏ដែរឲ្យតែមកបង្អាប់អញគឺអញវាយតែទាំងអស់ហ្នឹងគេច្រៀងឡើងពីរោះមកថាគេច្រៀងដូចចានធ្លាក់បែងសួរថាអ្នកណាគេមិនខឹងសរសើរសប្បាយចិនតែបង្អាប់គឺខឹងអញ្ចឹងហើយ ចុះគេមិនខ្លាចខ្មោចទេមែនទេមកវាយខ្មោចហើយមកថាឲ្យខ្មោចទៀតយប់នឹងលោងឲ្យបាសសក់តែម្ដង មិនទាន់គេងទេមែនទេទើបមកឈរនៅទីនេះ សួរដូចអត់សួរអញ្ចឹងបើគេញ៉ាស្មានតែឃើញគេនៅទីនេះអញ្ចឹងមែនទេហើយសួរឲ្យតែបាន ចេះតែសួរទៅឲ្យតែមានពាក្យនិយាយឆ្លងឆ្លើយគ្នានឹងណា ពាក្យស្អីឆ្លងឆ្លើយស្អីខ្ញុំមិនចង់ឆ្លងឆ្លើយស្អីជាមួយនឹងអ្នកណាគេនោះទេសូធុញ ព្រះអើយនេះតៃនៅខឹងបងមិនទាន់បាត់ទៀតមែនទេ ធ្វើស្អីគួរតែដឹងច្បាស់ខ្លួនឯងហើយថាខ្លួនឯងបានធ្វើស្អីខុសនោះមិនបាច់ឲ្យអ្នកណាគេទៅបញ្យល់ច្រើននោះទេណាធ្វើស្អីគួរតែដឹងខ្លួនឯង រឿងដែលកន្លងផុតទៅនោះឲ្យបងសុំទោសណាមួយអារម្មណ៍ពេលនោះគឺឆេះឆាវគឺបងមិនបានគិតអីវែងឆ្ងាយឡើយម្លោះហើយបានជាបងធ្វើបែបនោះទៅបងមិនយល់ពីអូនបែបនេះប៉ុន្តែពេលនេះបងយល់ហើយមកពីអូនណាស្រឡាញ់បងទើបអូនណាប្រច័ណ្ឌបងបែបហ្នឹងឲ្យបងសុំទោសផងណាតៃលើកលែងទោសឲ្យបងផងទៅ មកដល់ពេលនេះទើបយល់អញ្ចឹងមែនទេទម្រាំតែយល់នឹងវាចិត្តនឹងហួសពេលទៅហើយ គឺមិនទាន់ហួសពេលឡើយឲ្យបងសុំទោសណាបងសុំទោសម្ដងទៀតមេត្តាតៃលើកលែងទោសឲ្យបងផងទៅពួកយើងត្រូវគ្នាដូចដើមវិញទៅណាបងសុំទោស អូខេតែប្រសិនបើមានលើក្រោយទៀតគឺអូនណាសុំគិតឲ្យយូរជាងនេះសិនហើយក៏ព្រោះតែមិនចង់ជួបរឿងដដែលក្នុងឆាកជីវិតនោះទេ បាទអូនសម្លាញ់
បងសន្យាថាឈប់ធ្វើអញ្ចឹងទៀតហើយនេះបងសន្យា សន្យាមួយលានដងអញ្ចឹងមែនទេ អាយ៉ានេះចេះញញឹមទៀតមែនទេមនុស្សយើងពេលដែលញញឹមអញ្ចឹងទៅឡើងខ្ជូរតែម្ដងខ្នាញ់ខ្លាំងណាស់ ហើយស្អីទេបងឯងនេះអើយឃើញគេស្វីតបែបហ្នឹងខ្ញុំចង់មានគូដូចគេខ្លាំងណាស់ប៉ុន្តែចូលរួមសោកស្ដាយផងមិនទាន់មានប្តីផងក៏ស្លាប់ខ្លាយទៅជាខ្មោចបាញ់សូសែននាងបឿនអើយនាងបឿនមិនទាន់ស្គាល់រសជាតិប្តីផងក៏ស្លាប់អញ្ចឹងអីអើយស្ដាយខ្លាំងណាស់ យប់កាន់តែជ្រៅប៉ុន្តែកែវគេងមិនទាន់លក់ទាល់តែសោះហើយតើជាការពិតឬមួយក៏យ៉ាងណាមួយផ្លែតខ្ញុំឃើញខ្មោចដល់ទៅ2ដងនេះតើជាការពិតឬមួយក៏អត់ទេដែលថានៅទីនេះមានខ្មោចពិតមែននោះសង្ឃឹមថាអ្វីដែលខ្ញុំគិតនោះវាមិនមែនជាការពិតទៅចោះណាស់ហើយចោះឈប់គិតទៅចូលដេកវិញល្អជាង អេស្អីគេហ្នឹងនៅលើដំបូលផ្ទះស្ទូហ្នឹងមើលទៅដូចជាមនុស្សបន្តិចខ្មោចបន្តិចអេតើស្អីចេះអើយនេះនាងចាញ់ក្រោកឡើងណាក្រោកឡើង អូយស្អីទេនឹងនេះវើយមកដាស់យើងណាធ្វើអ្វីហ្នឹងមនុស្សកំពុងតែដេកលងលក់ស្រួលផងនេះហានេះតាឯងណាមកដាស់យើងណាធ្វើអ្វីហ្នឹងធុញនឹងតែម្ដងហើយដេកនៅក្បែរវាម្ដងណាគឺថាដេកមិនដែលចេះឆ្អែនហើយឯងណាកើតស្អីហ្នឹង នេះឯងមើលទៅលើទៅអូយហ៎នេះបាត់តាណាបាត់ហើយ អូយបាត់ស្អីហាឯងណាឃើញស្អី គឺយើងឃើញមនុស្សស្លៀកឈុតបុរាណណាអង្គុយនៅលើដំបូលផ្ទះនោះគឺមិនដឹងថាអង្គុយធ្វើអ្វីដែរដូចជាមនុស្សបន្តិចខ្មោចបន្តិចហើយមើលទៅគួរឲ្យខ្លាចខ្លាំងណាស់គឺមិញណាគឺថាយើងឃើញច្បាស់នឹងភ្នែកតែម្ដងហើយ អើយឃើញតែឯងនោះហារួចចុះឯណាឥឡូវនៅឯណាមិនដេចក៏យើងមិនឃើញនាងនេះចេះតែប្រឌិតរឿងតែម្ដងហើយដេកសុកសោះវាមកដាស់ឯងថាមកឃើញស្អីនៅលើដំបូលផ្ទះនាងនឹងឈួតឬមួយក៏មិនទេនេះហើយនាងវល់នេះវើយ ប៉ុន្តែណែយើងមិនបានកុហកមិនបានឈួតមិនបានវល់អ្វីនោះទេគឺយើងបានឃើញពិតមែនណាដូចជាខ្មោចអញ្ចឹង គឺឯងបានឃើញយើងក៏បានឃើញណាដូចគ្នាដែរពិនជាស្ដែងតែម្ដងហើយណាថានោះគឺជាខ្មោច អើគឺខ្មោចនៅពីក្រោយឯងហ្នឹងហើយណាខ្មោចនេះកើតអីហ្នឹងកើតអ្វីមែនទេ នេះតាមពួកឯងណាកើតស្អី គឺបានឃើញខ្មោចគឺខ្មោចនៅទីនេះគឺបានឃើញខ្មោចពិតមែនខ្មោច អើយគឺយើងបានឃើញខ្មោចណាឃើញខ្មោចគឺយើងជួបខ្មោចទីនេះមានខ្មោចហើយឈួតម្នាក់ពីរនាក់ទៀតហើយនេះមានខ្មោចមកពីណាទៅពួកឯងណាចេះតែនិយាយឲ្យហើយតែម្ដងហើយបើពួកគេបានឃើញខ្មោចពិតមែននោះអ្វីដែលខ្ញុំគិតនោះគឺជាការពិតហើយ ហាការប៉ិនមានរឿងអ្វីមែនទេមិនដេចក៏អ្នកទាំងអស់គ្នាមាត់លោឡាខ្លាំងបែបហ្នឹងនេះតើមានអ្វី គឺគ្មានអ្វីនោះទេនេះបងស្រីមិនទាន់ចូលដេកទេមែនទេ មិញនេះខ្ញុំដេកលក់ទៅហើយប៉ុន្តែលឺអ្នកទាំងអស់គ្នាស្រែកក្តោងក្តាំងខ្ញុំក៏បានចេញមកតែម្ដងទៅនេះតើអ្នកទាំងអស់គ្នាមានបញ្ហាអ្វីមែនទេ គឺគ្មានអ្វីនោះទេពួកខ្ញុំគ្រាន់តែជជែកគ្នាលេងធម្មតាតែប៉ុណ្ណោះប៉ុន្តែនៅពេលនេះគឺសម្រាប់ហើយខ្ញុំសុំទោសណាបងស្រីដែលមាត់ខ្លាំងរំខានដល់បងស្រីអញ្ចឹងបងស្រីទៅសម្រាប់វិញចោះពួកខ្ញុំក៏ចូលដេកដែរ ចាបែបហ្នឹងក៏បាន អ្នកទាំងអស់គ្នានៅពេលនេះពួកយើងនៅទីនេះមិនបានទៀតនោះទេណាទីនេះគឺជាផ្ទះខ្មោចពួកយើងគួរតែឆាប់ចាក់ចេញពីទីនេះទៅ ហាផ្ទះខ្មោច អ្នកកែវនេះតាឯងបានឃើញអ្វីមែនទេការពិនគឺគាត់គឺជាខ្មោចគាត់មិនមែនជាមនុស្សឡើយ នេះតើពួកយើងគួរតែធ្វើចឹងណា មែនហើយណាកែវនេះតាឯងចង់ទៅណានៅពេលនេះយប់ហើយណាយើងទៅណាក៏បានដែរឲ្យតែចេញផុតពីទីនេះទៅ
ក៏ព្រោះតែទីនេះគឺជាកន្លែងដែលគ្រោះថ្នាក់ខ្លាំងបំផុតប្រសិនបើយើងស្នាក់នៅទីនេះថាមិនត្រូវពួកយើងមិនអាចឆ្លងផុតដល់ថ្ងៃស្អែកនោះទេណាអញ្ចឹងពួកយើងគួរតែរកវិធីរត់ចេញពីទីនេះទៅ គឺមកមែនតែនហើយរត់ទៅណារត់ទៅ អើយអ្នកទាំងអស់គ្នាពួកយើងនៅមិនបានទៀតនោះទេណាពួកយើងដាក់មេប្រូចទៅអូយរត់ចោលខ្ញុំអស់លេងតែម្ដងហើយមិនដេចក៏រត់ចោលគ្នាដូច្នេះជាមិត្តភ័ក្តិនឹងគ្នាពេលជួបតុកស្រាប់តែពួកវារត់ចោលអស់លេងអញ្ចឹងមែនអីបែបនេះគេហៅថាមិត្តហ្វេងនាងខ្មោចឯងហ្នឹងក៏ហ្វេកដែរដំបូងហ្វេកធ្វើជាមនុស្សដល់ពេលយប់ស្រាប់តែคล้ายទៅជាខ្មោចឯណាវិញនាងខ្មោចហ្វេកចុំឌៀខ្មោចគឺត្រូវតែឌៀអញ្ចឹងហើយណានាងឯងហ្នឹងគឺហ្វេកដូចតែគ្នាហ្នឹងគេឌៀអញ្ចឹងគឺសមហើយនាងខ្មោចហ្វេកមុខអាក្រក់ហើយចរិតអាក្រក់ចរិតហ្វេកទៀតស្អប់ចំយាហើយវើយខ្មោចហ្វេកអញ្ចឹងសុំរាប់អានផងបានដែរអត់ No way រាប់អានមិនបានទេតែបើរាប់ជំហានរត់គឺបានអូយរត់សិនហើយណាម៉ៃអើយខ្មោចជួយផងខ្មោចនាំគ្នារត់ចោលខ្មោចអស់ហលេងខ្មោចសែតបានផ្ទះរបស់នាងបឿនក៏ត្រូវបានគេទុកចោលមករហូតគ្មានអ្នកណាគេហ៊ានដើរកាត់ទីនោះឬមួយក៏មកស្នាក់នៅទីនោះដែរក៏ព្រោះតែគ្រប់គ្នាខ្លាចរអានឹងនាងបឿនហើយចាប់តាំងពីពេលនោះមកខ្មោចនាងបឿនក៏លែងទៅលងបន្លាចអ្នកភូមិបន្តទៀតដែរនាងនៅតែចាំផ្ទះរបស់នាងតែប៉ុណ្ណោះប៉ុន្តែប្រសិនបើមានអ្នកណាគេមករញ៉េរញ៉ៃនឹងនាងខ្មោចនាងបឿននាងក៏មិនទុកម្នាក់នោះដែរ